Neo 2 nè bông này về mò dương mà bà số sợi bông phổ nó khné ngày này nhầm tranh mà mơ trộn muối nấu hang nè nó có rải chip móng nè hàng nè nó có rải chip móng lo số sợi bông ô mình chờ nó nè ô nè nè bông phổ nhưng mà mơ là trộn mới nhé tôi nè Neo 2 ô đọc bèl một cán bằng tôi mền tên anh ấy mà tắt mình demo sầm hẹp mơ lấy nó testing ngay giống nó ta mà tắt sầm hẹp lúc admin tê này thôn này ta này phật hệ sri sạch kháng đúng không anh đi cái trong ban pin này trong ban này muối trong ban là trộn này muối ta cũng có thể dừng thời do tầm muối thì phật hệ sri nó dừng tục bệnh đi chị ai thông cho anh đi vào phết avatar thôi này trâu này tại avatar anh đi vào phết avatar thôi về thông chiêng về thông chiêng đi chị ai tôi mình tên phần bạn đài chứ phải đặt lừa bạn đài còn là tha về KP lỏ slab ấy cho anh ấy brand này cái bông thom đá bỏ chân nó sầm mẹo khmênh lên bộ này sẽ sầm mẹo khmênh lên như này ai xô mò hai thọ trầu nè mò thọ hai chầm to thay tam khỏi trầu bên sao nó nhưng mơ video bài phơi vũ đá tăng pì Neo trên từ bồn testing là họ tam đài vậy hả chăm những cái logo cọt này bông phồn màu hàng cọt bán hàng bỏ bón cọt nơi ở nó không bày chụp mong pi chật muối nó chụp xa mê cả mòn plug cả mở xó tè lệnh mán pi chân buồn này rồi chân buồn này tè lệnh rồi chân buồn nhom chi khô ta mình bỏ một mình bông phồn này Neo 2 nâng ngay là khơi on train là mới nè pocket 4 này vì mình play pi nè cả pocket 3 play tầm mùi thì anh ấy tranh một play pi đôi chút mùi hỏi vậy bảy rồi anh ấy phèm ở trên anh ấy 4P P nó stand for premium mình hay còn mấy professional này anh ấy vì Auton professional chẳng bên này thằng anh ấy vì pocket 4 đấy tại dân ai trong coi thằng việc này mùi nó pe là P này P này anh ấy zoom tái zoom in áo ban đôi cái này bông anh ấy đọc PX anh ấy PX tệ ok pro content yeah và anh ấy sẽ daily content ok nè anh ấy xem đẹp kê nè chip mình tan á hay anh ấy xem đẹp dương đồ bồn ấy mình sao chip màn ấy anh ấy banแต่อันนี้ตรงแพงหมดเชียงไงน้องบงคอคเนียได้นี่เปิ้ลใบอ่อยได้แลนไปคอคเนียชอนได้จังเรคคำมันมวยเนี่ยแต่ปัจยมตะบงไล่ยมจ้องมาโมพักแคสรีได้แต่ยมปงกระทางเจ็บพักแคสรีวิสูลแมนโดยไทยยังมาถอดได้จังวิการสูลการเจ็บแต่ยมกระทาตัวจีออดพักแคสรีก็ถอดบ้านเลยยังคอสมัยไทยจ้องมือตรงเลยtam thọ năng ấy vì trời ạ fly more combo này vài châu tây đấy mà cha hang và bòn khang mà cha hang ở nè ông bị ấy nè ông bị RC combo đi à ôi drone quạt chờ nè quạt mình miền ta drone này bóng bóng này quạt miền tiền bị DJI anh ấy Osmo Action 6 miền tầng tại bật tay nhau đây cả mến này lấy
វា support មានន័យថា បងឯង recommend អានេះជាងអានេះណោះត្រូវអត់ បាទសម្រាប់ blogger យើង recommend នេះ អានេះជាង បាទសម្រាប់អ្នកដែលចូលចិត្តជីម៉ូតូជីអីចឹង អានេះ បាទយើងប្រើអានេះដូចសម្រាប់អ្នកហែលទឹក ត្រូវហើយ អ្នកហែលទឹក ជីម៉ូតូជីអីអានេះហ่ะ rider rider យ៉ា បាទ អានេះរាយអត់កើតទេបាក់កឡើយ ធ្លាក់បាក់ក រាយលឿនពេកបាក់កឡានេះសម្រាប់តែយើងដើរលេង បើយើងថត review product ហើយវីដេអូដែលយើងផលិតវីដេអូរាល់ថ្ងៃគឺនៅលក់ online នេះ product គឺពួកនេះគឺល្អខ្លាំង ល្អខ្លាំង បាទ តាមខ្ញុំមើល review ដូចជា quality អានេះដូចស្អាតជាងអានេះទៀតហើយតាមមើល review វាមួយបែបម្នាក់ មួយបែបម្នាក់ បាទ អូខេ បែប POV ជីតូជីអីហ្នឹងតាមគុណភាពវាសិតតែ MM DJI សា MM ហើយសិត បាទ ឥឡូវវាចង់ពេញនិយមជាង GoPro ពួកហ្នឹងវាពេញនិយមជាងបាទ ជីដាច់ GoPro ហ្នឹង លេខត្រាំ ដំបូងពីមុន GoPro ឥឡូវ DJI ចូលមកញាក់ខ្ញុំប្រើ DJI ដែរខ្ញុំធ្លាប់ប្រើ DJI ខ្ញុំប្រើតែពួកនេះវិញពួក gimbal ខ្ញុំប្រើមួយកាមេរ៉ា gimbal ហ្នឹងខ្ញុំប្រើ DJI ឥឡូវឆ្លាញ់ drone មើល drone មួយសិនអែមចុះអានេះ mini 4K បងស្រីមុន free មុនវាធូរជាងឯក៏វាមិនបងតម្លៃ មិនធូរជាងទេបងតែបែបបត់នឹងការប្រើខុសគ្នា function វាខុសគ្នា បាទ Neo វាមានគ្រប់ function ហ្នឹងហើយ វាបានរយៈពេលខ្លី 16នាទី បាទបានរយៈពេលយូរប៉ុន្តែវាមាន feature សម្បូរបែបដូច អានេះ drone only បាទនេះ drone only មានតែ drone ទេ បាទ drone មួយ ថ្មមួយអានេះថ្ម3 3មាន remote ថ្ម3មាន remote control មាន hub មានអីមកចំណា នៅចំហៀងនេះមាន នេះរូបនេះបងប្អូននេះរូបភាពវារូបភាពរបស់វាយើងមាន drone មួយយើងមាន battery គុណនឹង3 digital អីគេ transceiver ហ្នឹងសម្រាប់អីគេបង ហ្នឹងសម្រាប់ពេលដែលយើងភ្ជាប់ជាមួយនឹង remote បើសិនជា remote ពាក់ភ្នែកហ្នឹងមែន អត់ទេឲ្យតែភ្ជាប់មួយ remote នេះឆាច់តូចអត់មាន transceiver អីចឹងភ្ជាប់មួយ remote អត់បានទេ អូខេ បើយើងចង់ភ្ជាប់ drone ហ្នឹងជាមួយ remote តើតែមាន transceiver បានភ្ជាប់អាហ្នឹងបាន បាទគ្រប់ remote ទាំងអស់ឲ្យដែល compatible ជាមួយ Neo តើតែយើងមាន transceiver បានអាចភ្ជាប់មួយ remote បានអញ្ចឹងភ្ជាប់បានជាមួយទូរស័ព្ទឯង អូខេបង បាទ វាមានការពារនេះមាន remote controller ថ្មមាន3អានេះឆាច់ជើង hub របស់វាជើងសាកថ្មខ្សែ cable អានេះស្អីគេអានេះ slab បាទ slab របស់វាមាន screw driver នេះខ្ចៅទល់ល្វីសហ៎ ទៅលើវិញ មាន manual ដាក់មកទៀត អូអានេះហើយស្រឡាញ់ចាំមើលគេតិចទៀតបងក៏ចោះឲ្យទៀតយើងនៅដល់យប់តិចទៅនេះស្អាតណា DJI Nano បាទអានេះរបៀប vlog ណោះ បាទ action vlog ដើរលេង POV អីត្រូវហើយនេះ ហូបច្រាំដាក់ចូល B-roll អីចឹង B-roll អែម ឬក៏ពាក់អង្គ ទូចប៉ុណ្ណឹងអាចនិយាយថាតម្លៃខ្ទង់ប៉ុន្មានបង ហ្នឹង300ស្ដើង 300ស្ដើងដែរណា អីវាទៅតាមនេះតាម memory អានេះ128 បាទ64G វាត្រឹម300 ក្រុម300អូខេ 128លើ300 រើ300យកវាឥឡូវ memory ថ្លៃនិយាយទៅ memory ថ្លៃ hard disk អីហ្នឹង តិចតួច បាទយើងយកអាធំមកហើយមកសូម្បីទូរស័ព្ទក៏យ៉ាងដែរខ្ញុំទិញឲ្យស្ដាយក្រោយខ្ញុំយក256បន្តិចពេញបើថាយកមកតេហ្មងអែមហ្មងអញ្ចឹងមិនថាបងប្អូនទិញអីវ៉ាន់អីជាពិសេសអាពពួកថតហ្នឹងសំខាន់ទៅលើ memory ត្រូវហើយបង បាទ អញ្ចឹងយើងគួរគិតពីអាហ្នឹងដែរ memory ហើយម៉ាក DJI មានទី បាទមានម៉ាករបស់វាហ្នឹង DJI ហ្នឹងលេខ1ហើយផ្នែក drone ផ្នែកអីហ្នឹងជានេះតួតម្លៃ drone របស់ DJI តម្លៃដល់10000មាន បាទ អីសំបីតែពួកថតស្រូវក៏ DJI ដែរថតបងពួកបាញ់ថ្នាំស្រូវក៏ DJI ដែរថត ហ្នឹងគេហៅផ្នែក agriculture ហ្នឹងហើយអាធំអាហ្នឹង20000អីណា បាទ12000បាន5 បាទ12000 20000អីណាបងប្អូនយើងទិញ drone តែវាប្រើបាន បាទ ទិញម៉ាកផ្សេងយ៉ាងចោលលុយ មែនណាម៉ាកខ្លះយើងអត់ស្គាល់ហ្នឹងម៉ាកនេះសិតតែអានេះ pocket free អានេះ second hand ហ៎បងមាន second hand លក់ដែរហ៎ បាទ ហើយ ស្អាតៗឲ្យកាត់ចូល ប្រហែលបងអានេះ អាហ្នឹង350 350 បាទ special ត្រឹមថ្ងៃ350 អូ full price 369 369 350 បាទអានោះ450នេះ100នេះសិតហ្នឹងដែរកាត់ថាក អានេះចាំក្រោយទៀតឥឡូវប្រើទូរស័ព្ទថតសិន
nhom can tụ sắp viết thông đá nữa mà can này tôi sửa bà mong vốn bây giờ chiêng này bong còn lộ miền mà tật mà crop bây giờ chiêng anh ấy creator combo này mà chốt ôi ta creator combo bên này thao viên môi chỉ sắt viên môi chỉ crop á bà môi chỉ set mong hay mơ ta rụt đó ở đây màu hàng bong bên là rộng tha tận nộp chặt này nè bong phồn pocket 3 นั่นแหละตูดนั่นไงเนี่ยปะอับเวียแห่นี่คลวนบ่เวียตูดสูลอันนี้อยากดักดองถึงมั้งนี่บางคนเคยตูนจังไหมแต่ทั้งนั้นนะการเต้าไอ้จ้ะอันนี้บัดมาវិញอันนี้บัดវិញอันนี้ไป flip screen វាបាត់តែយើងចុច continue អូខេ screen ហ្នឹងវាថតបញ្ឈរ ថត3ដងវិលមកមុខ 1 2 3ចុច click 1 2 3នេះបងប្អូនវា smooth ណាដោយសារអាពួកនេះវានិយាយទៅវាដូច gimbal ចឹងវាជា gimbal ហើយអាហ្នឹងបាទអូលយមានអាទូចនេះមួយស្រួលហ្មងអត់ចាំបាច់កាន់ទូរស័ព្ទចុចចោះចុចឡើងដាក់ក្នុងដងអីទេអានេះលើកមកថតយកហ្មងអញ្ចឹងសម្រាប់វាស្រួលវា convenient នៅក្នុងការប្រើមានម៉ៃមានអីមួយឈុតនេះម៉ៃរបស់វាបងប្អូនមកសពួរម៉ៃធូ ម៉ៃ DJI 2 3ម៉ៃធូ ម៉ៃ2អូខេ Pocket 4ម៉ៃ3អានេះម៉ៃធំម៉ៃធូធំតែវាមានអត់ធំអាហ្នឹងមានន័យថាដកមកវាស្គាល់គ្នាហ្មងបងឯងអត់ចាំបាច់ដល់ receiver អីទេណោះបើកមកវាស្គាល់គ្នាហ្មងខ្ញុំអត់ភាំងជាមួយម៉ៃ mini ខ្ញុំទៅទូចអូទូចវិញបាទមិនតាមដាក់ឲ្យមើលលយហើយវាចាប់យើងអស់ទេណាបើទូរស័ព្ទដូចអត់នេះវាចាប់យើងអស់ហ្មងវាយហ្មងដូចជាគេមានអា screen ទូចមួយទៀតសម្រាប់វាយជាងហ្នឹងទៀតlens របស់វាទូចមួយទៀតថាច់ lens បាននេះ lens របស់វាយើងបន្តវាមកវាដូចដាក់វាមកទៅវាខ្លាំងកាន់តែធំមានន័យថាវាកោងហូបយើងទលាយជាងមុនអានេះកម្រិតអីគេវាបាច់ហាត់ឈោកដៃទៅឆ្ងាយស្អាតនេះបងប្អូនបងគាត់បញ្ចេញឲ្យ300ជាងនេះអាចមកមើលបានយើងមានធានាបានបាទមានធានាតែវីដេអូនេះខ្ញុំឆាប់ផុសអញ្ចឹងអាចអ្នកមើលអាចនឹងតន់ខ្លះអត់ខ្លះណែបងនេះទុកវិញខ្ញុំមើលដ្រូនវិញបងអាវតា360នេះវាថ្លៃជាងហ៎ហ្នឹងតម្លៃវា300បងវាធំជាងណោះបាទខ្លួនរបស់វាធំជាងហើយតែវាមិនដូច Neo ទេបងនេះសម្រាប់ដ្រូនធម្មតាតែគាត់ថាវាថតវីដេអូបាន360ដឺក្រេកាមេរ៉ាវាលើក្រោមថតបានមួយជុំបាទមួយជុំហ្នឹងហើយវាស្អាតបាទនេះ action 360បាទថតទៅក៏យើងហោះមួយជើងទៅថតបានមួយជុំហ្មងយើងជុំហើយចាំយើងយកមុំហ្នឹងមកដាក់នៅក្នុង screen វិញបាទយើងយកមក edit បាទអានេះដូចអានេះវាអាចដូចពួក Insta 360បាទយើងថតតែអញ្ចេះទៅវាយកមកមុខក្រោយគាត់ថានេះអានេះគាត់ថាគេធ្វើឲ្យវាហោះនេះក៏ខុសគ្នាប៉ុណ្ណឹងបាទបងDJI Neo 2ហ្នឹងអាហ្នឹង last version ហើយត្រូវអត់ last version សម្រាប់ Neo ហ្នឹងតកូល Neo ហ្នឹងវាមាន Neo 1 2 Neo ហើយនិង Neo 2មកអូអា Neo តទេហ្នឹងគេហៅ Neo 1ហ្នឹងហើយនឹងអា2នេះហើយតែវាចេញមកទៀតអត់យើងអត់តន់ដឹងទេណោះហើយចេញទៀតព្រោះអាហ្នឹងវាធ្វើវានៅល្អឡើយវានៅចេញរហូតមកពុនធានាមួយឆ្នាំមែនទេបងមួយឆ្នាំលើបច្ចេកទេសករណីវាមានបញ្ហានៃខ្លួនឯងបាទបើធ្លាក់អីអត់ធានាទេបើយើងហោះបុកប៉ះពីតែប្រើប្រាស់បងបើវាមានបញ្ហាអីយើងមានគ្រឿងបន្លាស់អត់បាទយើងមានជួសជុលនៅនឹងស្រាប់យើងមានអានេះស្រាប់ហើយយើងធានាជួសជុលឲ្យអត់គិតលុយណាបើយើងទិញនៅហ្នឹងបើសិនជាបញ្ហាបច្ចេកទេសយើងជួសជុលអត់គិតលុយអូខេបាទតែបើបញ្ហាដោយអ្នកប្រើហ្នឹងគិតលុយធម្មតាបាទគាត់ថាមកវិញទិញអាហារខ្ញុំទៅយើងមាន discount ច្រើនពេលយើងជួសជុលបាទអូខេមួយពេលទិញហ្នឹងយើងបរៀនហើយមួយមិនសូវមានគ្រោះថ្នាក់ថ្ម3គ្រាប់ដែរតែថាយើងទិញទៅអត់បានរៀនថតអាហ្នឹងរៀងពិបាកយល់អានេះគេអត់តន់អានបោកណានៅហ្នឹងមានសៀលដាច់សៀលបានបែកអានេះអត់តន់ដាច់សៀលទេនៅអូខេមានព្រោះនេះអត់ខ្លះមានខ្លុំបេអានេះទៅយកទៅយើងចង់អានបោកថតបានមកវីដេអូទៀតណាឥឡូវយើងមើលអានៅក្រៅសិនណាបងបាទ
nó không hàng bỏ bóng hay còn miền drone tràn còn miền tăng bộ phép chế tới ai ta bật tập phật bỏ DJI còn miền tràn cứ DJI vậy anh ấy dừng bùng tè và này còn bóng tè nhưng té một cái hoa tàn này một người họ tám á tại cái đam những cái đam đà tới với đa tàn dương những đà anh ấy biết squall ta mà nẽ nào bóng vì đạp đai bóng đó vì chạp đai dương cùng đai pi đó vì mồi chặt dương tại vì ăn bóc cái này bóng vì mình sensor về nó vì squall dương yeah tay cầm lỏng bên nó vi record nữa vì tập cái hoa lángคือ vi record màแต่hoa láng record này trong memory nó không năng mến bóng memory built in size 9G size 9G built in không năng trong bên này tha p để dựng trong đặt cho nó cầm tới tọa đạo đôi mình đặt đôi nhưng mà cái dương anh cần này cùng với tool sắp dương download quick transfer không năng bàn vừa với file sắp mấy năng master khăn mà mình vừa ok nhảy tệ nhắm sạc tẻ mùi mấy để bóng phone căn lực tập bóng follow 3 2 1 ồ anh ấy post tiếp lỡ đai dơ cái này tại vì bọc ấy thở bóng vì mình sensor tầng nó anh ấy vì post hỏi nên một chật giường để vì tranh phương bỏ khiếu mình này tham vì squall dương anh ấy viên nào vì follow dương mà tới ngay tích dạ vì lôi chứ dương đau tới việc đau tới này giống vì nâu nắng ấy mình này bọn bởi dân đau tranh tới vì ai bọc anh ổ thôi mấy ở viên mô vĩnh đã chơi hãy ai viên mô chật dưỡng này viên mô dương mong đây nè can trộn lưng từ bụng dưỡng phây